OK សួស្តីអ្នកនរគ្នាក៏ត្រឡប់មកកាន់ខ្ញុំវីដេអូថ្មីបាទព្រឹកឡើងមានធ្វើអីទេគឺយើងជិះទៅរកអីញ៉ាំហើយនេះទស្សនភាពតាមដងផ្លូវនៅទីក្រុងប៉ោយប៉ែតគឺសុទ្ធតែដីហើយសុទ្ធតែតាមដងផ្លូវហើយបាច់មើលទេគឺហុយពេលមានឡានម៉ូតូហើយយើងកាច់កៃនេះមកទិញអីផឹក បន្ទាប់ពីទិញអីផឹកហើយខ្ញុំឈានមកទិញថ្នាំភ្លែត OK នៅផ្ទះអផ្សុកពេកថតទស្សនភាពប្រចាំថ្ងៃលេងទៅនៅក្បែរក្បែរផ្ទះហ្នឹងគឺអត់មានបានទៅណាឆ្ងាយទេគឺថតនៅក្បែរក្បែរផ្ទះហ្នឹងកុំឲ្យអផ្សុកមានដើមកន្ទួលដើមអីចឹងទៅហើយ ហើយកាយហ្នឹងហើយជីវិតមានតែប៉ុណ្្នឹងទេអរគុណអ្នកនរគ្នាបើចូលចិត្តកុំភ្លេចជួយ like មួយផង។